លោកសូខ្យាថាក្រុម Manchester United ខកចិត្តខ្លាំងណាស់ក្រោយកីឡាករ Neymar របួសមិនអាចចូលលេងបានលោកសូខ្យាគ្រូបង្វឹក Manchester United បានអះអាងថាកីឡាករក្នុងក្រុមរបស់លោកមានការខកចិត្តយ៉ាងខ្លាំងដែលមិនបានប្រឈមមុខជាមួយនឹងកីឡាករ Neymar នៅក្នុងការប្រកួតពានរង្វាន់ក្របខ័ណ្ឌ Champions League នៅសប្តាហ៍នេះជាក់ស្ដែងខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលរបស់ក្លឹប Paris រូបនេះត្រូវបានគេដកឈ្មោះចេញពីការប្រកួតជើងទី1ពាន Champions League នៅទឹកដី Old Trafford ដោយសារតែរបួសយ៉ាងណាមិញស្ថានភាពនេះត្រូវបានគេយល់ថាជាឱកាសដ៏ល្អសម្រាប់ក្រុម Manchester United ប៉ុន្តែលោកសូខ្យាមិនយល់ដូច្នោះនោះទេហើយលោកគិតថាក្រុមកីឡាកររបស់លោកមិនសប្បាយចិត្តចំពោះដំណឹងនេះទេលើសពីនេះលោកសូខ្យាបាននិយាយថាកីឡាករ Neymar គឺជាកីឡាករល្អខ្លាំងណាស់អ្នកគាំទ្ររបស់យើងនឹងពេញចិត្តក្នុងការជួបគាត់ហើយក្រុមកីឡាកររបស់យើងក៏ពេញចិត្តក្នុងការប្រឈមមុខជាមួយនឹងគាត់ផងដែររឿងមួយដែលខ្ញុំចង់ចាំគឺការលេងជាមួយនឹងកីឡាករល្អបំផុតស៊ីដាន់រ៉ូណាល់ដូវីហ្គោម៉ាល់ឌីនីព្រោះអ្នកត្រូវធ្វើការសាកល្បងខ្លួនអ្នកទល់នឹងអ្វីដែលល្អបំផុតលោកបានបន្តថាខ្ញុំប្រកាសថាកីឡាករក្រុម Manchester United នឹងចូលចិត្តលេងទល់នឹង Neymar ដែលជាអកុសលគាត់មិននៅទីនោះទេប៉ុន្តែកុំភ្លេចនៅមានកីឡាករគីលៀន Mbappé, Cavani, Di Maria ទៀតពួកគេជាក្រុមដ៏ល្អមួយហើយវានឹងផ្ដល់ឱកាសនៅការប្រកួតប្រជែងដ៏ល្អមួយបាទសូមអរគុណចំពោះការតាមដានរាល់វីដេអូដែលខ្ញុំបានផុសហើយបើសិនមានកំហុសខុសឆ្គងយ៉ាងណានោះក៏សូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងសូមអរគុណ